សម្រាប់អស់លោកបងប្អូនដែលត្រូវការព័ត៌មានអំពីការថ្វាយរង្វាយតាមរយៈកងធនាគារឬក៏យើងហៅថាថ្វាយរង្វាយអនឡាញពេលដែលអស់លោកបងប្អូនអញ្ជើញចេញទៅក្រុមការងារយើងលោកនឹងចែកជូនទៅដល់អស់លោកបងប្អូនម្នាក់មួយម្នាក់មួយដើម្បីយើងអាចមានព័ត៌មានច្បាស់លាស់តែម្ដងផងដែរ Hallelujah ល្ងាចនេះជាល្ងាចដ៏ល្អ Amen ខ្ញុំសូមបង្ហាញស្ថិតិមួយចំនួនជូនទៅកាន់អស់លោកបងប្អូនបន្តិចខ្ញុំមានរូបភាពមួយបាទសូមបង្ហាញបាទអរិយរិយមួយទៀតនៅក្នុងមេរៀនខ្ញុំដែលស្ដីអំពីស្ថានភាពជំងឺកូវីដ-ឬក៏ការ៉ូណូបាទអ្នកខ្លះហៅកូវីដ-អ្នកខ្លះហៅការ៉ូណូហើយអ្នកខ្លះទៀតហៅកូវីដ-19ចឹងចង់មួយណាក៏បានដែរបើយោងតាមព័ត៌មាននេះព័ត៌មាននេះគឺពីម្សិលសំទុះតាមតប្រហែលម៉ោងទុំបាយ3ម៉ោងមុននេះជាព័ត៌មានជុំវិញពិភពលោកអរលោកបងប្អូនឃើញនៅលើផែនទីពិភពលោកកន្លែងណាដែលមានកំហំគឺមានន័យថាជាកន្លែងដែលមានផ្ទុះមេរោគ COVID-19 ជុំវិញពិភពលោកតែម្ដង120ជាងប្រទេសនៅក្នុងចំណោម200ប្រទេសនៅលើផែនដីមានផ្ទុកជំងឺនេះហើយអ្នកជំងឺកើតឡើងរហូតទៅដល់15,000សំទុះ156,400អ្នកអានឹងយោងទៅតាមម៉ោងប្រហែលជាម៉ោង3អាសៀលព្រឹកមិញនេះហើយអ្នកជំងឺដែលស្លាប់ដោយសារជំងឺមួយនេះគឺមាន5,833អ្នកប៉ុន្តែអ្នកជំងឺដែលបានជាសះស្បើយហើយវិញពីជំងឺនឹងមាន73,968អ្នកបាទប្រសិនបើខ្ញុំឲ្យជាភាគរយវិញសរុបអ្នកឈឺហើយនិងអ្នកដែលជាយើងឃើញមានអ្នកដែលជាមានរហូតដល់47%អ្នកដែលស្លាប់មាន 3.7% 5,000 ស្មើនឹង 3.7% ដូច្នេះចំនួននៃការស្លាប់គឺមានតិចតួចមែនទែនដោយសារជំងឺនេះប៉ុន្តែជំងឺនេះដោយសារជាជំងឺមួយដែលអត់ទាន់រត់ថ្នាំព្យាបាលបានហើយជាជំងឺមួយដែលឆ្លងរាតត្បាតខ្លាំងដូច្នេះពិភពលោកមានភាពភ័យព្រួយយ៉ាងខ្លាំងជាមួយនឹងស្ថានភាពប៉ុន្តែតាមការសិក្សាផងដែរអ្នកដែលស្លាប់ភាគច្រើនអាយុពី60ឡើងខ្ញុំអត់ចង់ឲ្យអស់លោកបងប្អូនលើកដៃថាអ្នកណាអាយុ60ឡើងគុំលើកដៃឲ្យសោះបាទរត់ដងមានសំណួរសួរអីចឹងលើកដៃលើកនេះគុំលើកដៃបាទមិនបាច់លើកដៃទេប៉ុន្តែ60ឡើងហ្នឹងមិនមែនដោយសារគាត់តែអាយុ60ឡើងគាត់ប្រឈមនឹងការបាត់បង់ជីវិតនៅពេលដែលមានជំងឺនេះគឺដោយសារប្រព័ន្ធរាងកាយរបស់គាត់ខ្សោយនៅក្នុងចំណោមអ្នកដែលអាយុ60ជាងនោះគឺប្រព័ន្ធការពាររាងកាយខ្សោយខ្លាំងហើយមិនត្រឹមប៉ុណ្ណឹងទេគាត់មានជំងឺអមផ្សេងៗជាមួយទៀតស្រាច់រួចទៅហើយអញ្ចឹងបានជាជំងឺនេះងាយស្រួលកាន់ទៅវាលោកអញ្ចឹងបានជាអ្នកដែលអត់សូវមានជំងឺអ្នកដែលមានសុខភាពល្អមានប្រព័ន្ធការពារឬអង្គតិកោរឹងមាំក៏ដូចជាមនុស្សដែលមានវ័យក្មេងដោយសារសុខភាពគាត់រឹងមាំហើយអង្គតិកោរឹងមាំគាត់ប្រឈមនឹងការបាត់បង់ជីវិតដោយសារជំងឺនេះតិចតួចជាទីបំផុតដូច្នេះជំងឺនេះជាជំងឺមួយដែលអាចការពារបានមិនមែនថាអត់ការពារបានទេសូមទៅរូបភាពមួយទៀតបាទនៅក្នុងស្រុកខ្មែររបស់យើងសរុបមាន7ករណីប៉ុន្តែតឹមតែថ្ងៃមិញ
មានមួយករណីទៀតដូច្នេះឡើងដល់8ករណីឡើងដល់8ករណីបើយោងតាមទិន្នន័យចាស់3ម៉ោងមុនពីព្រោះគេទំប្រកាសខ្ទង់ប្រហែល1ម៉ោងមុនទេអញ្ចឹងមាន7ករណីប៉ុន្តែឥឡូវឡើងទំតែ1ម៉ោងមុនហ្នឹងឡើងម៉ោង1ទៀតករណីស្លាប់0គឺអត់មានទេនៅស្រុកខ្មែរករណីព្យាបាលជាមាន1ហើយប៉ុន្តែសល់ប្រមាណទៀតកំពុងតែស្ថិតនៅក្នុងការព្យាបាលដូចខ្ញុំជម្រាបថាជំងឺនេះជាជំងឺដែលអាចការពារបានជំងឺដែលអាចការពារបានដូច្នេះបានយើងក្នុងក្រមជំនុំជីវិតថ្មីធម្មតាយើងដាក់រនាំងបើលើកនេះយើងមិនបាច់ដាក់រនាំងទេយើងអាចអង្គុយឃ្លាតពីគ្នាបានប្រសិនបើអស់លោកបងប្អូនចង់យើងចង់ឃ្លាត1ម៉ែត្រក៏បានចង់ឃ្លាត10ម៉ែត្រម្នាក់ឯងយើងក៏ឃ្លាតអញ្ចឹងក៏បានស្រេចតែចិត្តបាទចូលរួមវេនហ្វាយគុំក្រមជំនុំមានសេរីភាពក្នុងការអង្គុយកន្លែងណាក៏បានដែរបាទយើងលើកទឹកចិត្តទៅលើការអនាម័យខ្ពស់ប្រសិនបើយើងមានការក្អកឬផ្ដាសាយផ្សេងៗយើងលើកទឹកចិត្តក្នុងការដែលពាក់ម៉ាស់ដើម្បីការពារយើងលើកទឹកចិត្តការលាងដៃដែរខ្ញុំមានរូបភាពមួយទៀតពាក់ព័ន្ធមួយការលាងដៃអរិយការលាងដៃបាទរូបភាពមួយទៀតសັດមួយទៀតសັດសັດបាទនេះសັດនេះសັດមួយនេះយើងឃើញថាគាត់អត់លាងដៃតាំងពីអត់លាងដៃនឹងមកដៃវាទូចពេកពិបាកលាងអញ្ចឹងក៏ដាច់ពូជតាំងពីពេលនឹងមកដូច្នេះយើងលើកទៅចិត្តអស់លោកបងប្អូនទាំងអស់គ្នាដែលមានដៃវែងអាចលាងដៃបានអូខេសັດនេះវាដាច់ពូជដោយសារដៃវាខ្លីវាលាងអត់បានអញ្ចឹងយើងដៃវែងយើងអាចលាងបានដូច្នេះអាសាលាងដៃឬមួយក៏សម្អាតដៃជាមួយនឹងទឹកសម្រាប់មេរោគអីផ្សេងផ្សេងផងដែរតើអស់លោកបងប្អូនទាំងអស់គ្នាបាទហើយមួយទៀតក៏យើងមានរាជរដ្ឋាភិបាលក៏លើកទៅចិត្តក្នុងការដែលយើងបង្កើតទម្លាប់ថ្មីពីព្រោះជំងឺនេះក៏អាចឆ្លងតាមរយៈការប៉ះពាល់ផ្ទាល់ផងដែរដូច្នេះយើងលើកទឹកចិត្តពីការដែល high five គុំ high five អ្នកជិតខាងយើងត្រឡប់ផលដងយើង high five បាទឬមួយក៏ជម្រាបសួរដោយចាប់ដៃយើងលើកទឹកចិត្តថាឥឡូវប្រើតាមអេរិយាបថខ្មែរវិញបាទសូមអនុវត្តបន្តិចបាទនេះនៅក្បែរអ្នកជិតខាងយើងបាទជម្រាបសួរបាទបាទជាអេរិយាបថមួយដែលល្អមែនទែនបាទហើយយើងឃើញថាសូម្បីតែថ្នាក់ដឹកនាំពិភពលោកអិសរាជជនជំនាញពិភពលោកគាត់ចាប់ដើមរៀនបាទមុនកូវីដអានេះជាស្ទីលរបស់យើងអត់មានអ្នកណាអាចដូរបានទេបាទនៅខាងអឺរ៉ុបឬក៏ខាងអាស៊ីបូព៌ាគេថើបបាទអាស៊ីបូព៌ាមួយចំនួនគេមានបាទគេមាន3គេមាន2គេមានមួយខាងអញ្ចឹងទៅស្រេចចិត្តគេណាហើយខ្ញុំអត់និយាយពីរឿងជនឱកាសនិយមទេបាទប៉ុន្តែដល់ពេលមានកូវីដចូលមកសុភ័ក្រទាំងអស់គ្នាជម្រាបសួរទាំងអស់គ្នាបាទអញ្ចឹងបានខ្ញុំចាប់ដើមយល់ថាដូនតាខ្មែរបានបន្សល់ទុកសូម្បីតែអិរិយាបថនៃការជម្រាបសួរគ្នានឹងក៏ជាអិរិយាបថការពារអនាម័យខ្ពស់ដែរបាទជាអិរិយាបថជាប្រពៃណីល្អហើយខ្ញុំចាប់ដើមស្វែងយល់ទៀតថាតាមពិតអិរិយាបថនេះមិនមែនមានតែនៅក្នុងការជម្រាបសួរទេសូម្បីតែនៅក្នុងពិធីរាំកំសាន្តក៏មានអិរិយាបថល្អដែរឥឡូវខ្ញុំលើកឧទាហរណ៍មួយតាំងហ្គោអានេះបោះលោកខាងលិចគេឈរទំគ្នាចាប់ដៃមុខគេងាកទៅណាក៏ងាកអកាត់ដែរព្រោះនៅក្បែរតែក្អកមកភីសឆ្លងភ្លាមយើងមើងងាកទៅណារួចបើនៅទល់មុខគ្នាអញ្ចឹងវាងាយឆ្លងរបាំបាឡេគេរាំវល់វល់វល់ងាកមកក្អកមកភីសឆ្លងខ្មែរអត់ទេអត់ងាយហ្មងបើយើងនិយាយពីរឿងថាអិយ៉ាបាត់រាំវងគ្រាន់តែដៃគូមកក្បែរយើងដល់ចេះបាត់បាទឃើញគាត់ដៃគូយើងគៀងមកខាងនេះយើងចាប់ដើមគៀងមកខាងនេះវិញចងាយពី1ម៉ែត្រឆ្ងាយពីគ្នាអបអសាទរបានប៉ុន្តែមិនងាយឆ្លងជាដាច់ខាតបាទ
ាហ្នឹងមិនមែនក្បាច់តែមួយឥឡូវយើងចារណាមួយទៀតសារវ័នគាត់រំចេះឆ្ងាយទៅឆ្ងាយទៅគាត់ណាចូលចិត្តចេញមកវិញបើជ្រុលក្អកអាម៉េចក៏ក្អកអត់អត់អត់នេះដែរអត់អត់នេះហើយមិនមែនតែសារវ័នហើយក៏មិនមែនតែហ្នឹងដែរសុំបីតាតាចាជោគកពឹសអស់លោកបងប្អូនពិចារណាមើលសុំបីជោគកពឹសគាត់ដល់ក្បែរមកវិញបើឲ្យបាទហើយមិនធ្វើប៉ុណ្ណឹងឯងជោគកពឹសគឺមានអាក្បាច់ងៀងចុះងៀងឡើងទៀតហើយខ្ញុំអត់យល់តើមានកូរ៉ូណាចាប់ដើមយល់ឧទាហរណ៍ថាយើងរួមបែអ្នកចិត្តខាងយើង3អ្នកផ្សេងទៀតឧទាហរណ៍ណាពេលយើងរួមមើលអ្នកចិត្តខាងខាងស្ដាំគាត់រៀងចាប់ដើមក្អកយើងយកមកខាងនេះអ្នកឆ្វេងក្អកយើងបែមកខាងនេះវិញបាទក្បាច់រួមខ្មែរប្រកបនៅអត្តន័យនៃការការពារនោះគឺគ្រប់បែបយ៉ាងទាំងអស់ល្អមែនទែនមកហើយដោយមិនធ្វើឲ្យអ្នកចិត្តខាងមានភាពទុកសោកដោយសារយើងប្រកាន់គេគេក្អកអត់ទេហើយមានមួយទៀតគេមានកសែងខ្មែរឲ្យតរមមានកមាបងកកន្លែងណាដែលគេមិនផុតហើយខ្ញុំចាប់ដើមអង្គុយគិតថាមើលមានក្បាច់ខ្មែរណាផ្សេងទៀតដែលនៅក្បែរគ្នាហើយមានហានិភ័យអត់មានសូម្បីតែម៉ាឌីសូនពងរួមអញ្ចឹងរួមដល់ពេលយើងគាត់ចាប់ដើមដល់កន្លែងហ្នឹងយើងមើលភ្លាមហ្មងអេឡង់កន្លែងណាអ្នកណាក្អកអ្នកនេះក្អកយើងលោតមកខាងនេះហើយបើសិនជាអ្នកខាងនេះគេហៅក្អកឲ្យយើងលោតមកខាងនេះវិញហើយយើងរួមទៀតបាទអញ្ចឹងតាមពិតដំបូងឡើយគេចាប់ដើមរួមអាស្រ័យទៅលើអ្នកណាក្អកជុំវិញហ្នឹងហើយដល់ហើយគេអាចបោះទឹះទៅខាងណាដូច្នេះចូលឆ្នាំខ្មែរនេះអស់លោកបងប្អូនអាចរួមកំសាន្តបានដោយអត់ចាំបាច់ភ័យខ្លាចដូនតាខ្មែរប្រកបសុវត្ថិភាពនៅក្នុងសិល្បៈហើយអេមែនតោះឥឡូវសូមរួមចិត្តអធិដ្ឋានមួយខ្ញុំអូខេខ្ញុំអស់សំណើចអធិដ្ឋានអត់កើតឥឡូវអេមែនបៃតានេះទូបង្គំគុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនរបស់ទូបង្គំដែលជាក្រុមជំនុំព្រះម្ចាស់ដែលជាកូនស្ងួនភ្ញារបស់ព្រះអង្គព្រះម្ចាស់ហើយបៃតានេះទូបង្គំគុណអរប្រគុណទ្រង់សម្រាប់ការអស្ចារ្យរិទ្ធបដិហាព្រះម្ចាស់ដែលព្រះអង្គគឺជាព្រះដែលការពារព្រះអង្គគឺព្រះដែលយើងជ្រកក្រោមម្លប់ព្រះបារមីរបស់ព្រះអង្គព្រះម្ចាស់ហើយបៃតានេះទូបង្គំគុណអរប្រគុណទ្រង់ល្ងាចនេះព្រះម្ចាស់ឲ្យយើងបានយល់ពីព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យយើងបានទទួលយករិទ្ធានុភាពមកពីព្រះអង្គតាមរយៈការដែលយើងយល់ព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់ហើយនឹងព្រះពរដែលព្រះអង្គគាត់ប្រហារតីឲ្យយើងបានយល់នៅក្នុងអត្តន័យនៃព្រះបន្ទូលព្រះអង្គដែលយើងនឹងសិក្សាជាមួយគ្នានៅល្ងាចនេះផងដែរគុណអរប្រគុណទ្រង់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាល្អចឹងហ่ะយើងបានសិក្សាមេរៀនខ្សែជាមួយគ្នាពាក់ព័ន្ធជាមួយនឹងក្រឹតវិន័យទាំង10ហើយយើងជ្រាបច្បាស់អំពីគោលការណ៍ដែលយើងដឹងថាព្រះអង្គគាត់ប្រហារតីដាក់នៅពីខាងក្រោយនៃច្បាប់ទាំង10នោះថ្មីថ្មីនេះខ្ញុំបានឃើញវីដេអូមួយបានឲ្យពាក់ព័ន្ធជាមួយនឹងក្រឹតវិន័យបរៀនអំពីក្រឹតវិន័យរបស់ព្រះជាម្ចាស់ហើយក្នុងអត្តន័យនៃវីដេអូមួយនោះគាត់បានបរៀនថាយើងអត់ចាំបាច់គោរពក្រឹតវិន័យណាទាំងអស់ពីព្រោះនឹងសញ្ញាចាស់ខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាថាបើព្រះអង្គអត់ចាំបាច់ឲ្យយើងគោរពព្រះអង្គនឹងមិនឲ្យដាក់ឲ្យយើងដើម្បីគោរពប្រណិប័តតាមទេអស់លោកបងប្អូនតើណាបើព្រះអង្គមិនគប់បរិហារតីឲ្យយើងគោរពព្រះយេស៊ូវគ្រីស្ទ
ព្រះអង្គក៏អត់ចាំបាច់បរៀនពីក្រឹត្យវិន័យដើម្បីបំភ្លឺក្រឹត្យវិន័យឲ្យកាន់តែច្បាស់ទៀតបើក្រឹត្យវិន័យអត់ន័យសោះប៉ុន្តែយើងទាំងអស់គ្នានៅទីនេះយើងយល់ថាក្រឹត្យវិន័យព្រះអង្គគាត់ប្រហារតីឲ្យយើងបានយល់ពីគោលការណ៍ដែលមាននៅខាងក្រោយនៃអត្ថន័យនៃក្រឹត្យវិន័យនីមួយនីមួយដើម្បីឲ្យយើងអាចមានទំនាក់ទំនងល្អជាមួយនឹងព្រះអង្គដើម្បីឲ្យយើងអាចមានទំនាក់ទំនងល្អជាមួយអ្នកដទៃផ្សេងទៀតអស់លោកបងប្អូនប្រមាណអ្នកយល់ស្របមួយខ្ញុំថាបើយើងមានទំនាក់ទំនងល្អមួយព្រះយើងមានទំនាក់ទំនងល្អមួយអ្នកដទៃជីវិតយើងប្រកាសជាពុះពេញទៅដោយព្រះពរហើយអេមែនអេមែនដូច្នេះយើងបានសិក្សាជាមួយគ្នានៅក្រឹត្យវិន័យ4រួចហើយ1ក្រឹត្យវិន័យទី1មិនត្រូវគោរពព្រះណាផ្សេងទៀតក្រៅពីយើងឡើយហើយយើងបានសិក្សាថាគោលការណ៍នេះគឺការដែលយើងចេះដាក់ព្រះអង្គជាទី1ទី2មិនត្រូវឆ្លាក់រូបអ្វីឬយកវត្ថុអ្វីដែលជាតំណាងអ្វីមួយនៅលើមេឃនៅលើផែនដីឬនៅក្រោមនៅក្នុងទឹកនៅក្រោមដីធ្វើជាព្រះឡើយហើយគោលការណ៍ដែលយើងសិក្សាជាមួយគ្នាគឺដួងចិត្តដែលបរិសុទ្ធទី3មិនត្រូវយកព្រះនាមរបស់ព្រះអម្ចាស់ជាព្រះរបស់អ្នកទៅប្រើឥតបានការនោះឡើយហើយយើងសិក្សាអំពីគោលការណ៍នៃការដែលយើងចេះបន្ទាបខ្លួនចំពោះព្រះនាមរបស់ព្រះអង្គទី4ចូលរំលឹកថ្ងៃសបាតហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធឯគោលការណ៍ដែលយើងបានសិក្សាជាមួយគ្នាគឺការដែលយើងចេះសម្រាកពីព្រោះព្រះអង្គគាត់ប្រហារតីឲ្យយើងសម្រាកហើយយើងសិក្សាថាមានផលប្រយោជន៍ជាច្រើនដែលចេញពីការសម្រាកដែលជាផលល្អដល់ជីវិតរបស់យើងហើយប្រសិនបើអស់លោកបងប្អូនបានអវត្តមាននៅសប្តាហ៍ណាមួយហើយអស់លោកបងប្អូនចង់មើលមេរៀនដែលខ្ញុំបានរៀបរាប់បញ្ញមិញនេះអាចចូលទៅកាន់ YouTube របស់ក្រុមជំនុំជីវិតថ្មីផ្ទាល់ឈ្មោះហៅថា NLF Cambodia ឬមួយក៏អស់លោកបងប្អូនអាចចូលទៅកាន់ website របស់ក្រុមជំនុំសុំទោស Facebook page របស់ក្រុមជំនុំដែលមានឈ្មោះថាក្រុមជំនុំជីវិតថ្មី NLF Cambodia ដូចគ្នាយើង search គ្រាន់ដាក់ NLF Cambodia ចេញមកទាំងអស់ទាំង YouTube Facebook ហើយនិង Instagram អញ្ចឹងអស់លោកបងប្អូនអវត្តមាននៅសប្តាហ៍ណាមួយអាចត្រឡប់ទៅមើលវីដេអូដែលយើងបានថតទុកនៃមេរៀនអធិប្បាយប្រចាំសប្តាហ៍នោះតែម្ដងដូច្នេះអស់លោកបងប្អូនអត់បាត់មេរៀនណាមួយទេតើអ្វីខ្ញុំនិយាយអញ្ចឹងដូច្នេះនៅក្នុងសប្តាហ៍នេះយើងមើលជាមួយគ្នានៅក្រឹត្យវិន័យទី5សូមបែរទៅកាន់អ្នកចិត្តខាងថាក្រឹត្យវិន័យទី5ក្រឹត្យវិន័យទី5មានចែងនៅក្នុងសភៅនិខមណังជំពូកទី20ខទី12ចូលគោរពមាតាបិតារបស់អ្នកដើម្បីឲ្យមានអាយុយឺនយូរនៅលើផែនដីដែលព្រះអម្ចាស់ជាព្រះនៃអ្នកបានប្រទានឲ្យខកូពីនឹងតដែលនៅក្នុងការបកប្រែចាស់ថែមពាក្យមួយទៀតចូលគោរពប្រណិប័តមានពាក្យពីរមួយគោរពមួយប្រណិប័តចូលគោរពប្រណិប័តដល់ឪពុកម្ដាយដើម្បីឲ្យបានអាយុវែងនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះនៃឯងបានប្រទានឲ្យព្រះអង្គបានប្រទានច្បាប់ទាំងនេះនៅពាក់កណ្ដាលផ្លូវដែលព្រះអង្គនាំជនជាតិអ៊ីស្រាអែលចេញពីទាសភាពនៅក្នុងស្រុកអេស៊ីបចូលទៅកាន់ដែនដីមួយទៀតដែលព្រះអង្គនឹងផ្ដល់ពរដល់ពួកគេជាដែនដីមួយក្នុងព្រះគម្ពីរបានចែងថាព្រះអង្គនឹងផ្ដល់ពរឲ្យពួកគេឲ្យពួកគេបានចម្រុងចម្រើនជាដែនដីដែលសបូរហូរហៀរប៉ុន្តែមុនទៅដល់ទីនោះព្រះអង្គឲ្យច្បាប់ព្រះអង្គឲ្យច្បាប់ច្បាប់មួយនៅក្នុងចំណោមច្បាប់10គឺត្រូវគោរពប្រណិប័តឪពុកម្ដាយរបស់អ្នកអស់លោកបងប្អូនអរគ្នាត្រូវយល់ចេះជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបជាទាសករជាកន្លែងដែលអត់មានការអប់រំជា
មនុស្សដែលជាឪពុកជាម្ដាយគេអត់មានការអប់រំប៉ុន្តែព្រះអង្គបានបរៀនទៅកាន់កូនកូនរបស់ពួកគេអ្នកដែលមានអត់មានការអប់រំព្រះអង្គបរៀនទៅកាន់កូនកូនគេថាត្រូវចេះគោរពឪពុកម្ដាយត្រូវចេះចោះចូលជាមួយនឹងសិទ្ធិអំណាចរបស់ឪពុកម្ដាយហេតុអីបានជាព្រះអង្គបរៀនពួកគេខណៈពេលដែលឪពុកម្ដាយពួកគេមិនមែនជាឪពុកម្ដាយដែលល្អនៅឡើយឬក៏ជាឪពុកម្ដាយដែលមានការអប់រំខ្ពស់ប៉ុន្តែព្រះអង្គនៅបរៀនកូនរបស់ជនជាតិអ៊ីស្រាអែលកូនរបស់ពួកគេឲ្យចោះចូលជាមួយនឹងឪពុកម្ដាយរបស់ពួកគេតដែរហើយយើងឃើញជាលទ្ធផលពួកគេផ្ទាល់ជីវិតរបស់ពួកគេផ្ទាល់អ្នកជំនាន់ទី1អត់បានចូលដែនដីសន្យាហើយយើងនឹងសិក្សាជាមួយគ្នាតើគោលការណ៍មួយនេះប៉ះពាល់ជាមួយអីគេខ្លះនៅពេលដែលយើងនិយាយថាត្រូវចេះគោរពចោះចូលជាមួយនឹងឪពុកម្ដាយពីព្រោះនៅពេលដែលយើងក្នុងព្រះគម្ពីរបានចែងថានៅពេលដែលមនុស្សចេះគោរពចោះចូលជាមួយនឹងឪពុកម្ដាយរបស់ពួកគេមានន័យថាពួកគេត្រូវប្រើជំនឿរបស់ពួកគេទៅលើការដែលគេគោរពប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គទោះបីជាគេមិនចង់ធ្វើតាមឪពុកម្ដាយគេប៉ុន្តែគេត្រូវតែធ្វើតាមឪពុកម្ដាយរបស់ពួកគេពីព្រោះបើគេមិនធ្វើតាមឪពុកម្ដាយរបស់ពួកគេស្មើនឹងពាក្យដែលគេនិយាយទៅកាន់ឪពុកម្ដាយគេនៅការបដិសេធផ្សេងៗស្មើនឹងការដែលគេបដិសេធព្រះអង្គនៅពេលដែលគេមិនគោរពកោតខ្លាចឪពុកម្ដាយគេស្មើនឹងការដែលគេមិនគោរពកោតខ្លាចព្រះអង្គព្រះអង្គក៏ប្រហារតីឲ្យកូនចៅអ៊ីស្រាអែលចេះគោរពចោះចូលជាមួយនឹងឪពុកម្ដាយរបស់ពួកគេដែលជារចនាសម្ព័ន្ធមួយដែលព្រះអង្គដាក់នៅក្នុងក្រមគ្រួសារដើម្បីឲ្យកូនកូនរបស់ពួកគេបានទទួលពរពីព្រះជាម្ចាស់វាទាមទារជំនឿទៅដល់ជនជាតិអ៊ីស្រាអែលទាមទារឲ្យគេជឿទុកចិត្តព្រះអង្គថាគោរពតាមឪពុកម្ដាយរបស់ពួកគេជារឿងដែលត្រឹមត្រូវជាទីបំផុតហើយប្រសិនបើអ្នកធ្វើអ្នកនឹងទទួលព្រះពរដូច្នេះនៅពេលដែលគេគោរពចោះចូលជាមួយនឹងឪពុកម្ដាយរបស់ពួកគេស្មើនឹងគេគោរពចោះចូលជាមួយនឹងសិទ្ធិអំណាចរបស់ព្រះអង្គផ្ទាល់ហើយបើគេគោរពចោះចូលសិទ្ធិអំណាចរបស់ព្រះអង្គនោះជីវិតរបស់ពួកគេនឹងទទួលព្រះពរខ្ញុំសូមអាននៅកន្លែងមួយអស់លោកបងប្អូនយល់មានគ្រាមួយនៅក្នុងសភុម៉ាថាយជំពូកទី8ខទី5ទៅដល់ខទី10មានទាហានរ៉ូម៉ាំងម្នាក់មកជួបព្រះយេស៊ូវគ្រីស្ទហើយទាហានរ៉ូម៉ាំងនោះមកប្រាប់ព្រះអង្គថាលោកគ្រូសូមលោកគ្រូបានប្រោះកូនទាហានខ្ញុំឲ្យបានជាសះស្បើយផងឥឡូវវាដេកនៅឯផ្ទះស្ដោកស្ដឹងហើយព្រះអង្គមានព្រះបន្ទូលថាអត់អីទេចាំខ្ញុំទៅផ្ទះរបស់អ្នកហើយប្រោះគេឲ្យបានជាពេលនោះនាយទាហានរ៉ូម៉ាំងនោះនិយាយទៅកាន់ព្រះអង្គថាលោកគ្រូលោកគ្រូអត់ចាំបាច់ទៅផ្ទះរបស់ខ្ញុំទេពីព្រោះខ្ញុំផ្ទាល់ជាទាហានប្រសិនបើខ្ញុំប្រាប់កូនចៅខ្ញុំណាម្នាក់ថាឲ្យទៅគេនឹងទៅខ្ញុំប្រាប់កូនចៅគេណាម្នាក់ថាឲ្យគេមកគេនឹងមកបើសិនជាខ្ញុំប្រាប់ឲ្យគេធ្វើអ្វីមួយគេប្រកាសជាធ្វើតាមបង្គាប់ខ្ញុំជាពុំខានលោកគ្រូលោកគ្រូអត់ចាំបាច់ទៅផ្ទះខ្ញុំទេលោកគ្រូគ្រាន់តែមានប្រសាសន៍មួយម៉ាត់ប៉ុណ្ណោះកូនចៅខ្ញុំនឹងបានជាសះស្បើយខទី10កាលព្រះយេស៊ូវទ្រង់សំដាប់ដូច្នេះហើយព្រះអង្គស្ងើចសរសើរណាស់គេក៏មានព្រះបន្ទូលទៅកាន់អស់អ្នកដែលដើរតាមព្រះអង្គថាអ្នកដែលដើរតាមព្រះអង្គគឺជាជនជាតិយូដាកូនចៅអ៊ីស្រាអែលដែលជនជាតិយូដាឬសះយូដាដែលជាកូនចៅរបស់លោកអ៊ីស្រាអែលគេតែងតែគិតថាព្រះសង្គ្រោះបានតែសម្រាប់ពួកគេទេ
្រះសង្គ្រោះព្រះអង្គយាងមកសង្គ្រោះសម្រាប់តាជនជាតិយូដាមួយគត់កូនចៅអ៊ីសរ៉ាអែលមួយគត់អត់មែនសម្រាប់សាសន៍ដតីគេចាប់ផ្ដើមយល់ច្រឡំនៅពេលដែលទាហានរ៉ូម៉ាំងម្នាក់នេះដែលជាសាសន៍ដតីនិយាយទៅកាន់ព្រះអង្គដោយយល់ពីសិទ្ធិអំណាចហើយគាត់បានគោរពចោះចូលជាមួយនឹងសិទ្ធិអំណាចរបស់ព្រះអង្គពីព្រោះគាត់និយាយថាខ្ញុំផ្ទាល់ក៏ជាមនុស្សដែលរស់នៅក្រោមសិទ្ធិអំណាចរបស់គេដែរអញ្ចឹងបើលោកគ្រូជាព្រះមែនជាព្រះខ្ពស់អស់លើទាំងព្រះមែនអញ្ចឹងបើលោកគ្រូគ្រាន់តែមានប្រសាសន៍តែមួយម៉ាត់កូនទាហានខ្ញុំប្រកាសជាពុំខានព្រះអង្គបែរទៅកាន់ពួកយូដាអ្នកដែលនៅជាមួយព្រះអង្គអ្នកដែលតាមពិតគួរតែចេះដឹងគួរតែស្គាល់ចំណុចដឹងខ្លាំងជាងគេបំផុតហើយព្រះអង្គមានព្រះបន្ទូលថាចេះខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាខ្ញុំមិនដែលឃើញនរណាមានជំនឿបែបនេះនៅស្រុកអ៊ីស្រាអែលឡើយខ្ញុំសូមប្រាប់អ្នកថាខ្ញុំអត់ដែលឃើញនរណាម្នាក់មានជំនឿបែបនេះនៅក្នុងស្រុកអ៊ីស្រាអែលឡើយជាស្រុកដែលអ្នកតាមពិតត្រូវស្គាល់ព្រះជាម្ចាស់ជាងគេបំផុតមិនគួរសាសដតីមិនគួរជនជាតិរ៉ូម៉ាំងដែលជាសាសដតីទេដែលស្គាល់សិទ្ធិអំណាចខ្លាំងមែនទែនដូច្នេះមេរៀនដែលយើងអាចរៀនបានពីច្បាប់ទី5នេះគឺការដែលយើងចេះគោរពចោះចូលការដែលយើងចេះគោរពការដែលយើងចេះផ្ដល់តម្លៃការដែលយើងចេះផ្ដល់កិត្តិយសទាហានរ៉ូម៉ាំងម្នាក់នេះបានគោរពផ្ដល់សេចក្តីគោរពផ្ដល់កិត្តិយសទៅដល់ព្រះអង្គតាមរយៈការដែលគាត់គោរពធ្វើឲ្យគាត់បានមានជំនឿតែព្រះអង្គសរសើរគាត់នៅមុខជនជាតិយូដាថាខ្ញុំមិនដែលឃើញបុរសណាមនុស្សណាដែលមានជំនឿដូចអ្នកនេះនៅក្នុងស្រុកអ៊ីសរ៉ាអែលឡើយដូច្នេះការដែលយើងគោរពនាំឲ្យយើងអាចកើតជំនឿនាំឲ្យយើងមានជំនឿពេលដែលយើងមានជំនឿលទ្ធផលនៃជំនឿនោះនឹងក្លាយទៅជាព្រះពរមកដល់ជីវិតរបស់យើងម្នាក់ម្នាក់អេមែននៅពេលដែលយើងគោរពយើងក៏ត្រូវគោរពចោះចូលជាមួយសិទ្ធិអំណាចនៃរចនាសម្ព័ន្ធនៃព្រះអង្គដាក់មេទាហានរ៉ូម៉ាំងម្នាក់នេះគាត់យល់អំពីសិទ្ធិអំណាចដែលព្រះអង្គបានដាក់នៅក្នុងជួររដ្ឋាភិបាលរបស់គាត់នៅក្នុងព្រះគម្ពីរបានចែងអំពីអំណាច3យ៉ាងបើយើងសិក្សាព្រះអង្គក្តោបជាអំណាច3យ៉ាងអំណាចទី1ឬក៏រចនាសម្ព័ន្ធទី1គឺរចនាសម្ព័ន្ធក្នុងក្រមគ្រួសាររចនាសម្ព័ន្ធទី2គឺរចនាសម្ព័ន្ធនៃរដ្ឋាភិបាលរចនាសម្ព័ន្ធទី3គឺរចនាសម្ព័ន្ធក្រមជំនុំហើយយើងនឹងសិក្សាជាមួយគ្នាអំពីរចនាសម្ព័ន្ធទាំង3នេះដើម្បីឲ្យយើងចេះគោរពដើម្បីឲ្យយើងចេះផ្ដល់តម្លៃដើម្បីឲ្យយើងអាចមានជំនឿដើម្បីឲ្យយើងអាចទទួលប្រពរតាមរយៈជំនឿនោះអេមែនខ្ញុំសូមមើលចំណុចទី1ដែលជារចនាសម្ព័ន្ធដែលព្រះអង្គដាក់គឺរចនាសម្ព័ន្ធក្រមគ្រួសារអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះមកពីក្រមគ្រួសារមួយម្នាក់ៗមកពីក្រមគ្រួសារណាមួយអេមែនន ៅក្នុងសភៅអេផេសូជំពូក6ខទី1ដល់ខទី3នៅពេលដែលយើងគោរពសិទ្ធិអំណាចដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើងយើងតែងតែទទួលពរអីមួយឥឡូវខ្ញុំសូមអានម្ដងមួយម្ដងមួយឲ្យខ្ញុំពន្យល់អស់លោកបងប្អូនអេផេសូជំពូក6ខ1ដល់3កុមារាកុមារីអើយពាក្យកុមារាកុមារីគឺមានន័យថាក្មេងៗហើយកុមារាកុមារីនៅក្នុងព្រះគម្ពីរភាគច្រើនសំដៅទៅលើមនុស្សដែលរស់នៅក្រោមបន្ទុករបស់ឪពុកម្ដាយមនុស្សដែលរស់នៅក្រោមបន្ទុកឪពុកម្ដាយមានន័យថារស់នៅក្រោមបន្ទុកនៃការចិញ្ចឹមបីបាច់ថែរក្សារបស់ឪពុកម្ដាយអញ្ចឹងបើយើងអាយុ
រៀងជ្រេហើយតែយើងនៅរស់នៅដល់ពុកម្ដាយអញ្ចឹងយើងអត់ទាន់មានការងារធ្វើនៅឡើយកុមារាកុមារីអើយបាទចូលស្ដាប់បង្គាប់មាតាបិតាស្ដាប់បង្គាប់មានន័យថាត្រូវធ្វើតាមត្រូវធ្វើតាមព្រះអង្គគាត់ប្រហារតីឲ្យកូនត្រូវធ្វើតាមឪពុកម្ដាយខ្ញុំសូមបញ្ជាក់មួយចំនួននៅក្នុងសង្គមខ្មែរយើងមួយចំនួនមានការយល់ច្រឡំមួយហើយជាការយល់ច្រឡំខ្លាំងមែនទែនដែលនិយាយថាអ្នកណាដែលជឿលើព្រះយេស៊ូវគ្រីស្ទហើយអ្នកនោះនឹងស្អប់ឪពុកម្ដាយហើយមើលងាយឪពុកម្ដាយអស់លោកបងប្អូនប្រហែលអ្នកឡប់គឺលឺគេនិយាយអញ្ចឹងបាទឥឡូវយើងមើលទាំងអស់គ្នាព្រះអង្គមានព្រះបន្ទូលថាយ៉ាងម៉េចពាក់ព័ន្ធជាមួយកូនហើយនឹងទំនាក់ទំនងជាមួយនឹងឪពុកម្ដាយដូចខ្ញុំបានជម្រាបមុនថាគោលការណ៍គឺការដែលយើងចេះគោរពនៅពេលដែលយើងគោរពមានន័យថានឹងកើននៅជំនឿនៅក្នុងជីវិតរបស់យើងពីព្រោះមានស្ថានភាពមួយចំនួនយើងជ្រើសរើសប្រើជំនឿដើម្បីគោរពហើយខ្ញុំនឹងបង្ហាញអស់លោកបងប្អូននៅក្នុងករណីនេះកុមារាកុមារីអើយចូលស្ដាប់បង្គាប់មាតាបិតាដោយយល់ដល់ព្រះអង្គម្ចាស់ធ្វើដូច្នេះទើបត្រឹមត្រូវស្ដាប់កូនដែលស្ដាប់បង្គាប់មាតាបិតាព្រះអង្គថាធ្វើអញ្ចឹងដើម្បីយល់មុខដល់ព្រះអង្គយល់ដល់ព្រះអង្គផងសូមគោរពម៉ែឪអរលោកបងប្អូនប្រមាណអ្នកនៅទីនេះបងប្អូនប្រមាណអ្នកនៅទីនេះដែលនៅ High School នៅឡើយមាននៅវិទ្យាល័យនៅឡើយបាទសូមលើកដៃពី High School ចុះក្រោមបាទបាទអញ្ចឹងកុំភ្លេចគោរពស្ដាប់បង្គាប់មាតាបិតាដល់យល់ដល់ព្រះអង្គផងចូលគោរពមាតាបិតានេះជាបទបញ្ជាទី1ដែលមានទាំងព្រះបន្ទូលសន្យាជាប់មកជាមួយផងដើម្បីឲ្យបានសេចក្តីសុខពេលដែលព្រះអង្គសុំយើងឲ្យចោះចូលជាមួយនឹងសិទ្ធិអំណាចឬមួយក៏គោរពសិទ្ធិឬមួយក៏ផ្ដល់កិត្តិយសផ្ដល់កិត្តិយសដល់ឬក៏គោរពចោះចូលឲ្យលំតនជាមួយនឹងនាមម្នាក់ព្រះអង្គក៏សុំទោសជាមួយនឹងអ្នកដែលនៅក្នុងសិទ្ធិអំណាចលើជីវិតរបស់យើងដែលនៅក្នុងក្រុមគ្រួសារដែលជាឪពុកម្ដាយរបស់យើងដើម្បីឲ្យយើងបានសេចក្តីសុខប្រយោជន៍ដល់អ្នកណាបាទប្រយោជន៍ដល់យើងអេមែននឹងមានអាយុវែងនៅលើផែនដីនេះអស់លោកបងប្អូនម៉ាអ្នកចង់បានអាយុវែងនៅលើផែនដីនេះខ្ញុំចង់បានដែរនេះជាព្រះបន្ទូលសន្យារបស់ព្រះអង្គអេមែនលូកាចំពុក2ខទី52បន្ទាប់មកព្រះកុមារយេស៊ូវយាងត្រឡប់ទៅភូមិណាសារ៉េតជាមួយមាតាបិតាវិញហើយធ្វើតាមអាវាតរបស់អ្នកទាំងពីររបស់គាត់ទាំងពីរអ្នកព្រះយេស៊ូវគ្រីស្ទផ្ទាល់ពេលដែលព្រះអង្គមានប្រជញ្ញ12ព្រះវស្សារស់នៅក្រោមការមើលថែរក្សារបស់ឪពុកម្ដាយព្រះអង្គផ្ទាល់ចោះចូលជាមួយនឹងសិទ្ធិអំណាចមាតាបិតាមាតារបស់ព្រះអង្គចងចាំអំពីហេតុការណ៍ទាំងនេះទុកក្នុងចិត្តព្រះយេស៊ូវមានវ័យចម្រើនឡើងហើយមានប្រាជ្ញាកាន់តែវៀងវៃជាទីគាប់ប្រហារតីរបស់ព្រះជាម្ចាស់និងជាទីគាប់ចិត្តរបស់មនុស្សផងទាំងពួងលទ្ធផលនៃការដែលយើងចេះគោរពមាតាបិតាព្រះអង្គក៏គាប់ប្រហារតីអ្នកដតីផ្សេងទៀតក៏ចូលចិត្តរាប់អានយើងដែរសុទ្ធសឹងតែមានព្រះពរនិងព្រះបន្ទូលសន្យាអមជាមួយនៅពេលដែលយើងយល់អំពីគោលការណ៍ក្នុងការដែលយើងចេះគោរពឪពុកម្ដាយការដែលយើងចេះផ្ដល់កិត្តិយសទៅដល់ឪពុកម្ដាយនៅក្នុងសភុទុតិយកថាជំពូកទី5ខទី16ចូលគោរពមាតាបិតារបស់អ្នកដោយព្រះអង្គម្ចាស់ជាព្រះនៃអ្នកបានបង្គាប់អ្នកដើម្បីឲ្យអ្នកមានអាយុយឺនយូរនិងមានសុភមង្គលនៅលើដីដែលព្រះអង្គម្ចាស់ជ
ជាព្រះរបស់អ្នកនិងប្រទានដល់អ្នកនៅក្នុងសភុទុតិយកថាព្រះអង្គបញ្ជាក់ម្ដងទៀតអំពីច្បាប់នៃការដែលចេះគោរពឪពុកម្ដាយស្ដាប់បង្គាប់ឪពុកម្ដាយអ្នកនឹងមានអាយុវែងមិនត្រឹមតែមានអាយុវែងប៉ុណ្ណឹងទេអ្នកនឹងមានសុភមង្គលនៅក្នុងដែនដីដែលព្រះអង្គម្ចាស់ជាព្រះរបស់អ្នកនឹងប្រគល់ឲ្យអ្នកអស់លោកបងប្អូនដឹងទេមានគោលការណ៍ដែលល្អល្អច្រើនមែនទែនមានលទ្ធផលដែលល្អល្អច្រើនមែនទែននៅពេលដែលយើងចេះគោរពហើយស្ដាប់បង្គាប់ពេលដែលយើងនៅវ័យក្មេងយើងចេះគោរពផ្ដល់សិទ្ធចេះផ្ដល់កិត្តិយសទៅដល់ឪពុកម្ដាយរបស់យើងពីព្រោះនឹងមានថ្ងៃអនាគតមកដល់ហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គចង់ឲ្យអាថ្ងៃអនាគតនៃជីវិតរបស់យើងនឹងជាថ្ងៃអនាគតដែលពោពេញទៅដោយសុភមង្គលមានន័យថាម៉េចមានន័យថាប្រសិនបើយើងអត់គោរពចោះចូលជាមួយនឹងឪពុកម្ដាយក្មេងដែលទទឹងទឹះជាមួយនឹងអាវាតរបស់ឪពុកម្ដាយគាត់នឹងពិបាករស់នៅនៅថ្ងៃអនាគតព្រះបន្ទូលសន្យារបស់ព្រះអង្គថាព្រះអង្គនឹងផ្ដល់ឲ្យគេមានអាយុយឺនយូរហើយមានសុភមង្គលទៀតប្រសិនបើជីវិតយើងពោពេញទៅដោយសុភមង្គលយើងប្រកាសជាចង់រស់បានយូរប៉ុន្តែបើជីវិតរបស់យើងវេទនាមនុស្សមួយចំនួនអត់ចង់រស់នៅបានយូរទោះបីមានឱកាសនៅយូរគាត់អត់ចង់នៅយូរវាវេទនាពេកប៉ុន្តែព្រះអង្គបានបង្រៀនគោលការណ៍នេះដោយតាមរយៈការដែលយើងចេះគោរពចោះចូលជាមួយនឹងឪពុកម្ដាយមនុស្សដែលចេះគោរពចោះចូលក្មេងដែលចេះគោរពចោះចូលជាមួយនឹងឪពុកម្ដាយពេលដែលគាត់វ័យក្មេងពេលដែលគាត់ចាប់ផ្ដើមចេញទៅគាត់មានការងារគាត់នឹងក៏ចេះគោរពសិទ្ធិអំណាចនៅកន្លែងការងារដែរប៉ុន្តែប្រសិនបើក្មេងដែលគាត់មិនចេះគោរពស្ដាប់បង្គាប់ឪពុកម្ដាយឬភាសាខ្មែរថាគ្មានគ្រូបាអាចារ្យណាបដៅព្រះអង្គបានពេលទៅដល់ចូលកន្លែងការងារក៏គ្មានគ្រូបាអាចារ្យណាគ្មានចៅហ្វាយណាបដៅព្រះអង្គបានដែរមានអីកើតឡើងអត់អាចយើងអត់អាចនិយាយថាខ្ញុំមិនប្រាប់ទុកឲ្យឆ្ងល់ចៅហ្វាយរបស់យើងនឹងនិយាយថាខ្ញុំនឹងមិនជួលអ្នកទុកឲ្យអ្នកដាច់បាយស្លាប់ពេលហ្នឹងជីវិតអស់សុភមង្គលហើយនៅក្នុងសភុលេវីវិន័យជំពូកទី19ខទី3ក្នុងចំណោមអ្នករាល់គ្នាម្នាក់ៗត្រូវគោរពមាតាបិតារបស់ខ្លួនត្រូវគោរពថ្ងៃសបាត់យើងជាព្រះអម្ចាស់ជាព្រះរបស់អ្នករាល់គ្នាលេវីវិន័យអ្នកដែលបម្រើព្រះអង្គផ្ទាល់ក៏អត់មានការលើកលែងដែរឬខ្ញុំនិយាយមួយម៉ាត់ឲ្យខ្លីទៀតថាអ្នកដែលបម្រើពន្ធកិច្ចក៏អត់មានការលើកលែងដែរត្រូវគោរពចោះចូលជាមួយនឹងឪពុកម្ដាយនៅក្នុងសភុសុភាសិតជំពូកទី23ខទី22ចូលស្ដាប់ឪពុកព្រោះគាត់បង្កើតអ្នកមកហើយកុំមើលងាយម្ដាយក្នុងកាលដែលគាត់ចាស់ជរាមើលពាក្យប្របាទសាឡូមោនម្ដងទៀតជួនកាលនៅពេលដែលយើងអានអំពីក្រឹត្យវិន័យថាគោរពចោះចូលមកឪពុកម្ដាយនឹងសម្រាប់តាកុមាឯងសម្រាប់តាក្មេងមិញមិនអត់តាន់ពេញវ័យទេត្រូវគោរពចោះចូលមួយឪពុកម្ដាយតែខ្ញុំពេញវ័យហើយក្នុងព្រះពីចែងថាពេញវ័យហើយក៏ដោយក៏ត្រូវតែគោរពចោះចូលជាមួយនឹងឪពុកម្ដាយដែរប៉ុន្តែការគោរពនេះមានលក្ខណៈអញ្ចេះគុំមើលងាយឪពុកត្រូវស្ដាប់បង្គាប់ឪពុកហើយក៏គុំមើលងាយម្ដាយនៅក្នុងវ័យចាស់ជរាក្មេងប្រភេទណាឬក៏មនុស្សវ័យណាដែលចាប់ផ្ដើមចេះមើលងាយឪពុកម្ដាយខ្លួនឯងមិនមែនក្មេងតូចទេក្មេងតូចអត់ចេះមើលងាយឪពុកម្ដាយទេតន់តន់វិញខ្ញុំនិយាយហ៎អត្តបទកន្លែងនេះប្រ
្របាទសាឡូមោននិយាយទៅកាន់មនុស្សវ័យជំទង់ឬក៏មនុស្សវ័យកដាលមានន័យថាជាមនុស្សពេញវ័យជាមនុស្សដែលអាចចាប់ផ្ដើមកត់សម្គាល់ឃើញថាឪពុកម្ដាយយើងមានកំហុសឪពុកម្ដាយយើងគាត់មានភាពកំសោយខ្ញុំសួរមួយហើយខ្ញុំសុំសួរតាមត្រង់ហើយមិនមែនខ្ញុំសួរក្នុងអត្តន័យមាក់ងាយឬក៏ដេញជើងទេខ្ញុំសួរមួយតើមនុស្សណាម្នាក់ដែលរស់នៅលើโลกអត់មានកំហុសមានទេអត់មានទេមែនអត់រួមទាំងឪពុកម្ដាយយើងដែរឪពុកម្ដាយយើងក៏គាត់ជាមនុស្សដែលមានកំហុសដែរប៉ុន្តែព្រះបាទសាឡូមោននិយាយថាស្ដាប់ដំបូងមានឪពុកហើយក៏គុំមើងងាយម្ដាយនៅពេលដែលគាត់ចាស់ជរាឬខ្ញុំនិយាយអាម៉ាត់ឲ្យខ្លីគាត់ចង់និយាយថាស្ដាប់ដំបូងមានចាស់ទុំហើយគុំមើងងាយចាស់ទុំឲ្យសោះប្រហែលជាគាត់មានកំហុសតិចតួចមែនប៉ុន្តែហាមមើងងាយគាត់ផ្ដល់កិត្តិយសដល់គាត់ពីព្រោះឪពុករបស់អ្នកជាមនុស្សដែលបានបង្កើតអ្នកឪពុកម្ដាយអ្នកជាមនុស្សដែលបានបង្កើតអ្នកអស់លោកបងប្អូនដឹងទេអស់លោកបងប្អូនអាចអង្គុយនៅទីនេះគឺបានដោយសារតែឪពុកម្ដាយយើងបើអត់មានឪពុកម្ដាយយើងអត់មានវត្តមានយើងនៅទីនេះទេអស់លោកបងប្អូនដឹងថានៅពេលដែលឪពុកម្ដាយយើងរួមរស់ជាមួយគ្នានៅពេលដែលមេជីវិតប៉ះជាមួយនឹងមេជីវិតចាប់ដើមបង្កើតនៅទីរក់ថ្មីបង្កើតនៅ DNA ថ្មីប្រព័ន្ធដ៏ស្មុគស្មាញបំផុតប្រព័ន្ធ DNA ថ្មីត្រូវបានបង្កើតឡើងអស់លោកបងប្អូនដឹងទេប្រព័ន្ធមួយដែលបានបង្កើតឡើងនោះគឺអស់លោកបងប្អូនទាំងអស់គ្នាដែលកំពុងតាំងអង្គុយនៅទីនេះបើអត់មានពួកគាត់អស់លោកបងប្អូនអាចអត់មានវត្តមាននៅលើផែនដីនេះតរទៅសោះបើអត់មានពួកគាត់អស់លោកបងប្អូននឹងអត់មានវត្តមាននៅលើផែនដីនឹងតរទៅសោះមានតែពួកគាត់ពីរនាក់នឹងគត់ដែលអាចនាំឲ្យអស់លោកបងប្អូនមានវត្តមាននៅលើផែនដីនេះប្រសិនបើយើងសិក្សាវិទ្យាសាស្ត្រយើងឃើញថានៅពេលដែលមានជំនួបនៃមេជីវិតនិងមេជីវិតបង្កើតនៅចំណងគេហៅថាចង្វាក់ DNA ថ្មីដែលចង្វាក់ DNA ថ្មីនោះបង្កើតរូបរាងនិងលក្ខណៈអស់លោកបងប្អូននោះព្រះគម្ពីរបានចែងថាមុនពេលអ្នកមានកំណើតនៅក្នុងផ្ទៃម្ដាយទៀតព្រះអង្គបានទតឃើញអ្នករួចទៅហើយអស់លោកបងប្អូនដឹងទេថាព្រះអង្គស្គាល់អស់លោកបងប្អូនខណៈពេលដែល DNA ដំបូងបំផុតដែលចេញពីម្ដាយហើយនឹងឪពុកបានជួបគ្នាព្រះអង្គស្គាល់អំពីលក្ខណៈអស់លោកបងប្អូន DNA របស់អស់លោកបងប្អូនបានបង្កើតមកហើយ DNA នោះហើយដែលជាអ្នកដែលវាស់វែងដែលជាអ្នកដែលកំណត់ថាសាច់ឈាមត្រូវឡើងកពស់ប៉ុណ្ណាពេលដែលអស់អាយុកពស់ត្រូវចប់ត្រឹមណាដៃត្រូវអស់ត្រឹមណាសក់ត្រូវចេញប្រមាណតសៃចឹងបានក្នុងព្រះពីចែងថាព្រះអង្គស្គាល់ចំនួនសៃសក់របស់ព្រះអង្គកំពុងស្គាល់ព្រះអង្គកំពុងតតមើលពី DNA កំពុងអក្យរណីយល់អ្វីខ្ញុំនិយាយអស់លោកបងប្អូនដូច្នេះអស់លោកបងប្អូនជាមនុស្សដែលពិសេសមែនទែនប៉ុន្តែអស់លោកបងប្អូនអាចមានវត្តមានបានគឺដោយសារ DNA របស់ពួកគាត់ទាំងពីរអ្នកបូកចូលគ្នាព្រះបាទសាឡូមោនថាគុំមើងងាយគាត់ឲ្យសោះឪពុកអ្នកបានបង្កើតអ្នកមកម្ដាយរបស់អ្នកនៅពេលដែលវ័យជរាប្រហែលជាគាត់អត់អាចក្រន់បើដូចមុនប្រហែលជាគាត់អត់ចងចាំល្អដូចមុនប្រហែលជាគាត់អត់លះលហ៊ួនដូចមុនប៉ុន្តែស្ដាប់ដំបូន្មានរបស់គាត់ស្ដាប់ដំបូន្មានរបស់គាត់ព្រះបាទសាឡូមោនចង់សម្ដៅទៅលើមនុស្សពេញវ័យក៏ត្រូវចេះផ្ដល់កិត្តិយសចេះគោរពទៅដល់ឪពុកម្ដាយដែរដូច្នេះជំនឿគ្រឹះបរិស័ទដែលស្ដីអំពីទំនាក់ទំនងរវាងកូនហើយនឹងឪពុកម្ដាយ
ជាទំនាក់ទំនងមួយដែលព្រះអង្គខ្វល់ខ្វាយខ្លាំងមែនទែនជាច្បាប់មួយក្នុងចំណោមច្បាប់ទាំង10កូនត្រូវតែគោរពចោះចូលជាមួយនឹងឪពុកម្ដាយត្រូវគោរពប្រណិប័តស្ដាប់បង្គាប់តាមឪពុកម្ដាយហើយមិនត្រឹមប៉ុណ្ណឹងព្រះអង្គសន្យាថាមានប្រពោត្រឡប់មកនឹងថែមទៀតនៅក្នុងសុភាសិតដដែលជំពូកទី23ខទី25ចូលធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តព្រោះតែកូនហើយសូមឲ្យម្ដាយដែលបានបង្កើតកូនមកមានអំណរយ៉ាងលើសលប់ស្ដេចសាឡូមោនថាជីវិតយើងរស់នៅត្រូវធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តធ្វើឲ្យម្ដាយមានអំណរធ្វើឲ្យម្ដាយមានអំណួតថាកូនខ្ញុំអញ្ចឹងកូនខ្ញុំល្អអញ្ចឹងកូនខ្ញុំឧស្សាហ៍អញ្ចឹងកូនខ្ញុំឆ្លាតអញ្ចឹងមកយូរយូរម្ដងវារៀងលេលើតិចតួចប៉ុណ្ណាអត់អីទេល្អភាច្រើនធ្វើឲ្យម្ដាយមានមោទនភាពធ្វើឲ្យម្ដាយសប្បាយចិត្តតើយើងអាចធ្វើម៉េចឲ្យឪពុកម្ដាយរបស់យើងបន្តសប្បាយចិត្តខ្ញុំដឹងថារបៀបមួយដែលចាស់ចាស់នៅពេលដែលគាត់មានវ័យចំណាស់ខ្ញុំមិនដឹងថាអស់លោកបងប្អូនម៉េចទេប៉ុន្តែក្នុងក្រុមគ្រួសារខ្ញុំអ្នកដែលមានវ័យចំណាស់ជាងគេច្រើនតែប្រមូលកូនចៅឲ្យជួបជុំគ្នាគាត់អាសាទូរស័ព្ទហៅអ្នកនេះហៅអ្នកនោះមកហូបបាយធ្វើម៉េចឲ្យបានជួបជុំគ្នាធ្វើម៉េចឲ្យបានបកកបរិយាកាសកូនចៅស្គាល់គ្នានៅពេលដែលគាត់ដល់វ័យ1គាត់ចាប់ផ្ដើមចង់បានទំនាក់ទំនងកូនគាត់ត្រឡប់មកវិញជាមួយគាត់ខណៈពេលដែលយើងទាំងអស់គ្នានៅក្នុងវ័យនេះរវល់ពេលខ្លះយើងរវល់ទាំងមើលថែរក្សាកូនរបស់យើងផងហើយក៏យើងត្រូវញែកពេលសម្រាប់ជាមួយពួកគាត់ផងចំនួនយើងជាចំនួនមួយដែលនៅកដាលដូចស្ឹងថាត្រូវមានកិច្ចការទាំងពីរយ៉ាងយើងត្រូវធ្វើអ្វីសម្រាប់ក្រុមគ្រួសារយើងផងហើយយើងក៏ត្រូវធ្វើកិច្ចការមួយចំនួនដើម្បីរក្សាទំនាក់ទំនងជាមួយក្រុមគ្រួសារព្រះអង្គគាត់ប្រហារតីឲ្យក្រុមគ្រួសារដែលជាអ្នកដែលជឿព្រះអង្គមានទំនាក់ទំនងជាមួយគ្នាច្រើនចំនួនយើងអាចផ្ដល់កិត្តិយសដល់គាត់តាមការរយៈដែលយើងទូស័ព្ទទៅសួរសុខទុក្ខគាត់បើគាត់នៅឆ្ងាយជួយឧបត្ថម្ភគាត់បើគាត់ត្រូវការតម្រូវការផ្សេងៗនៅក្នុង1ធីម៉ូថេចំពុកទី5ខទី3ត្រូវជួយស្ត្រីមេម៉ាយណាដែលគ្មានទីពឹងកន្លែងនេះមិនត្រឹមតែស្ត្រីមេម៉ាយទេពោះម៉ាយក៏ដោយដែលគ្មានទីពឹងឬបើសិនបើយើងមើលឲ្យច្បាស់កន្លែងស្ត្រីមេម៉ាយដែលគ្មានទីពឹងនេះមិនមែនសំដៅទៅលើស្ត្រីមេម៉ាយដែលអត់មានសមត្ថភាពធ្វើការឯងខ្ញុំអានជូនម្ដងទៀតត្រូវជួយស្ត្រីមេម៉ាយណាដែលគ្មានទីពឹងប្រសិនបើស្ត្រីមេម៉ាយណាមានកូនឬមានចៅត្រូវឲ្យកូនចៅទាំងនោះរៀនបំពេញករណីកិច្ចករណីកិច្ចរបស់ខ្លួនចំពោះក្រុមគ្រួសារនិងចេះសងគុណឪពុកម្ដាយធ្វើដូច្នេះទើបគាត់ប្រហារតីរបស់ព្រះជាម្ចាស់កន្លែងនេះគឺចំប្រសិនបើមានចាស់ទុំនៅក្នុងក្រុមជំនុំដែលគ្មានទីពឹងគ្មានកូនគ្មានចៅហើយគាត់អាចចិញ្ចឹមជីវិតបានក្នុងព្រះគម្ពីរចែងថាជាទូនទីរបស់ក្រុមជំនុំត្រូវមើលថែសារគាត់ប៉ុន្តែបើគាត់មានកូនមានចៅត្រូវឲ្យកូនចៅគាត់បំពេញករណីកិច្ចនៅក្នុងការមើលថែចាស់ទុំនោះតាមរយៈកិច្ចការទាំងអស់ហ្នឹងធ្វើដើម្បីសងគុណគាត់ធ្វើចឹងបានព្រះអង្គគាត់ប្រហារតី
នៅថ្ងៃនេះនៅពេលដែលក្នុងដល់ពេលយើងចាប់ដើមសិក្សាព្រះបន្ទូលព្រះអង្គដែលស្ដីអំពីការដែលយើងចេះគោរពឪពុកម្ដាយឬក៏ស្ដាប់បង្គាប់ឪពុកម្ដាយខ្ញុំចង់ប្រាប់ថាព្រះអង្គមិនមែនគ្រាន់តែបរៀនយើងពេលដែលយើងនៅក្មេងអានឹងគោរពឪពុកម្ដាយពេលដែលយើងចាស់ទៅពេញវ័យហើយអត់អីទេដោយឡែកប្រាប់គ្នាទៅវិញទៅមកថាមិនមែនអញ្ចឹងទេយើងគោរពហើយយើងសងគុណគាត់មួយជីវិតរបស់យើងវិញតែម្ដងអេមែនចូលឲ្យនេះคลายទៅជាប្របីនេះជាទំលាប់នៅក្នុងក្រមគ្រួសារគ្រឹះបរិស័ទប្របីនេះមួយនេះមានស្ថិតនៅក្នុងប្របីនេះរបស់ជនជាតិខ្មែរយើងនៅក្នុងតំបន់អាស៊ីជនជាតិអាស៊ីភាគច្រើនមានអានេះហើយខ្ញុំជឿជាក់ថាជាប្របីនេះដែលល្អប្របីនេះបែបនេះក្នុងព្រះគម្ពីរជាអ្នកបង្រៀនយើងឲ្យមានប្របីនេះហ្នឹងអេមែនដូច្នេះចូលបន្តរក្សាប្របីនេះផ្ដល់កិត្តិយសដល់ពួកគាត់នៅពេលដែលគាត់វ័យចាស់ជរាឪពុកម្ដាយយើងប្រហែលជាគាត់មិនសូវឆ្លាតដូចយើងដោយសារពីមុនគាត់ធ្លាប់បាត់បង់ការសិក្សាចេញពីជំនាន់សង្គ្រាមគាត់មិនបានសិក្សាខ្ពស់ប៉ុន្តែគាត់រវល់រស់ស៊ីចិញ្ចឹមជីវិតនិងចិញ្ចឹមកូននិងផ្ដល់ថវិកាដើម្បីឲ្យកូនមកសិក្សានៅទីនេះប្រហែលជាឪពុកម្ដាយរបស់យើងប្រហែលជាគាត់មិនយល់ដឹងអំពីការស្លៀកពាក់បែបទាន់សម័យពីព្រោះគាត់អាឡ័យតែធ្វើស្រែហើយធ្វើចម្ការដើម្បីយកលុយមកឲ្យយើងរៀននៅមហាវិទ្យាល័យនៅពេញដែលយើងមានឱកាសឃើញអ្វីដែលទំនើបទំនើបដែលគាត់អត់មានប៉ុន្តែយើងមានឱកាសដោយសារគាត់ជាអ្នកដែលផ្ដល់ឱកាសឲ្យក្នុងព្រះពីចែងថាយើងត្រូវសងគុណគាត់វិញយើងត្រូវផ្ដល់តម្លៃដល់គាត់យើងត្រូវធ្វើឲ្យគាត់មានមោទនភាពអេមែនសិទ្ធិអំណាចទី2ក្នុងព្រះពីបានចែងគឺសិទ្ធិអំណាចពាក់ព័ន្ធជាមួយនឹងរដ្ឋាភិបាលមនុស្សគ្រប់រូបត្រូវស្ដាប់បង្គាប់អាជ្ញាធរត្បិតអំណាចទាំងឡាយណាស្ទើរអំណាចទាំងឡាយសុទ្ធតែមកពីព្រះជាម្ចាស់គឺព្រះអង្គតែងតាំងឲ្យមានអំណាចទាំងនោះឡើងដូច្នេះអ្នកដែលប្រឆាំងនឹងអាជ្ញាធរក៏ដូចប្រឆាំងនឹងរបៀបរៀបរយដែលព្រះជាម្ចាស់ចាត់ចែងនោះដែរហើយអ្នកដែលប្រឆាំងមុខជាទទួលទោសជាពំខានព្រះអង្គក៏គាប់ប្រហារតីឲ្យយើងប្រសិនបើយើងចេះផ្ដល់កិត្តិយសបើយើងចេះគោរពឪពុកម្ដាយនោះក៏យើងចេះគោរពសិទ្ធិទៅដល់អាជ្ញាធរនោះក៏យើងចេះគោរពសិទ្ធឬផ្ដល់កិត្តិយសទៅដល់ប្រធានក្រុមការងារឬក៏ចៅហ្វាយនៅកន្លែងការងាររបស់យើងដែរសិទ្ធិអំណាចទី3ក្រុមជំនុំហេប្រឺជំពូកទី13ខទី17ចូលយកចិត្តទុកចូលសុំទោសចូលទុកចិត្តលើអ្នកដឹកនាំបងប្អូនព្រមទាំងស្ដាប់បង្គាប់លោកទាំងនោះទៀតផងត្បិតលោកតែងតែថែរក្សាប្រលឹងបងប្អូនជានិច្ចព្រោះលោកនឹងទទួលខុសត្រូវលើបងប្អូនចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់បងប្អូនបើបងប្អូនស្ដាប់បង្គាប់លោកលោកនឹងបំពេញមុខងារដោយអំណរគឺមិនមែនដោយធ្ងោទេប្រសិនបើពួកលោកបំពេញមុខងារទាំងធ្ងោបងប្អូនមុខជាគ្មានទទួលផលប្រយោជន៍អ្វីឡើយគោលការណ៍ដែលព្រះអង្គបានដាក់នៅក្នុងជនជាតិអ៊ីស្រាអែលជាគោលការណ៍មួយដែលបរៀនក្មេងៗតាំងពីវ័យក្មេងមកម្ល៉េះឲ្យចេះគោរពទៅដល់ចាស់ទុំចេះគោរពទៅដល់ឪពុកម្ដាយចេះគោរពទៅដល់អ្នកដែលមានសិទ្ធិអំណាចលើជីវិតរបស់គាត់បើគាត់ចេះគោរពអ្នកដែលមានសិទ្ធិអំណាចនៅក្នុងក្រុមគ្រួសារពេលដែលគាត់ចេញពីក្រុមគ្រួសារគាត់ក៏ចេះគោរពសិទ្ធិអំណាចអាជ្ញាធរបើគាត់ចេះគោរពសិទ្ធិអំណាចអាជ្ញាធរគាត់ក៏ចេះគោរពសិទ្ធិអំណាចនៅកន្លែងការងារបើគាត់ចេះគោរពសិទ្ធិអំណាចទាំងអស់នោះគាត់ក៏ចេះគោរពសិទ្ធិអំណាចនៅក្នុងក្រុមជំនុំដែលព្រះអង្គដាក់ឲ្យដែរក្នុងព្រះគម្ពីរបានចែងថាចោះចូលជាមួយសិទ្ធិអំណាចរបស់ពួកលោកទុកចិត្តលើកិច្ចការដែលពួកលោកធ្វើពីពួកលោកទទួលខុសត្រូវលើព្រលឹងវិញ្ញាណរបស់អ្នករាល់គ្នាដើម្បីប្រយោជន៍ដល់អ្នករាល់គ្នាប៉ុន្តែផ្ទុយទៅវិញប្រសិនបើលោកបំរើទាំងវេទនា
អ្នករកគ្នាក៏មិនបានទទួលប្រយោជន៍អ្វីដែរមានអីកើតឡើងបើយើងអត់គោរពចោះចូលជាមួយសិទ្ធិអំណាចខ្ញុំអានជូននិខមនាំងចំពុក21ខ15អ្នកណាវាយមេដាបៃដាអ្នកនោះត្រូវទទួលទោសដល់ស្លាប់អ្នកណាថាជឿព្រះអង្គហើយអត់គោរពពុកម្ដាយក្នុងព្រះគម្ពីរចែងធ្ងន់មែនតើហ្មងបើអត់គោរពបើវាយបើហ៊ានវាយឪពុកម្ដាយល្មើលគុណមួយឪពុកម្ដាយអ្នកនោះត្រូវទោសស្លាប់អ្នកណាជេរប្រតិចផ្ដាសាមេដាបៃដាអ្នកនោះត្រូវទទួលទោសដល់ស្លាប់សុភាសិតចំពុក20ខ20អ្នកណាប្រតិចផ្ដាសាមេដាបៃដាឪពុកម្ដាយជីវិតអ្នកនោះនឹងរលត់ដោយចង្គៀងនៅក្នុងទីងងឹតនៅក្នុងខកពីផ្សេងទៀតបានប្រាប់ថាអ្នកនោះសំតែយកទៅដាក់នៅជ្រោះនៅវាលហើយឲ្យក្អែកមកចឹកយកស៊ីភ្នែកតែម្ដងព្រះបន្ទូលរបស់ព្រះអង្គធ្ងន់មែនទែនចំពោះអ្នកដែលមិនគោរពសិទ្ធិអំណាចនៅក្នុងក្រុមគ្រួសារដែលព្រះជាម្ចាស់បានដាក់មកពីព្រោះបើគេអត់ចេះគោរពសិទ្ធិអំណាចនៅក្នុងក្រុមគ្រួសារគេអត់មានជំនឿលើព្រះអង្គបើគេមានជំនឿលើព្រះអង្គគេប្រកាសជាគោរពពីព្រោះព្រះអង្គអ្នកប្រាប់ឲ្យធ្វើហើយបើព្រះអង្គប្រាប់ឲ្យធ្វើឲ្យគេគោរពគេប្រកាសជាទទួលលទ្ធផលនៃព្រះពររបស់ព្រះជាម្ចាស់លើជីវិតរបស់គេជាពំខានអេមែននៅក្នុងម៉ាកុសជំពូកទី6ខទី1ដល់ខទី6ពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គយាងទៅភូមិរបស់ព្រះអង្គអ្នកនៅក្នុងភូមិរបស់ព្រះអង្គគេនិយាយថាតើគាត់បានសេចក្តីទាំងអស់នេះថ្លែងមកពីណាប្រាជ្ញាគាត់ទទួលបានមកជាប្រាជ្ញាអ្វីទៅការអស្ចារ្យដែលគាត់ធ្វើនោះកើតឡើងដោយវិធីណាតើអ្នកនេះមិនមែនជាកូនជាងឈើជាកូននាងម៉ារីជាប្អូនជាបងប្អូនរបស់យ៉ាកុបយ៉ូសេយូដាសនិងស៊ីម៉ូនទេឬអីប្អូនស្រីរបស់គាត់ទាំងប៉ុន្មានក៏រស់នៅក្នុងភូមិជាមួយយើងដែរហេតុនេះហើយបានជាគេមិនជឿលើព្រះអង្គឡើយស្ដាប់ពាក្យព្រះអង្គធម្មតាគេមើលងាយព្យាការីគេមើលងាយព្យាការីបានន័យថាគេមិនផ្ដល់កិត្តិយសហើយក៏គេមិនគោរពព្យាការីតែនៅក្នុងស្រុកកំណើតក្នុងក្រុមគ្រួសារនិងក្នុងផ្ទះរបស់ខ្លួនប៉ុណ្ណោះនៅទីនោះព្រះអង្គពុំអាចធ្វើការអស្ចារ្យអ្វីត្រឹមតែដាក់ប្រហោះលើអ្នកជំងឺខ្លះដើម្បីប្រោះគេឲ្យបានជាប៉ុណ្ណោះព្រះអង្គងឿឆ្ងល់ដោយឃើញគេគ្មានជំនឿបែបនេះព្រះអង្គយាងត្រឡប់ទៅស្រុកកំណើតព្រះអង្គវិញព្រះអង្គចង់ធ្វើការអស្ចារ្យដោយព្រះអង្គនៅស្រុកកំណើតនៅកន្លែងផ្សេងៗទៀតប៉ុន្តែចូលមកដល់ស្រុកនឹងពឹបគេថាខ្ញុំស្គាល់អ្នកនេះតាអ្នកនេះកូនជាងឈើនៅកន្លែងនេះតាបងប្អូនគាត់ខ្ញុំស្គាល់ឈ្មោះទាំងអស់ហើយគាត់មកអះអាងថាគាត់បរៀនស្អីគេមេរៀនយកពីណាអំណាចដែលគាត់មានមកពីអ្នកណាគេហើយព្រះអង្គថាព្យាករីនៅក្នុងស្រុកកំណើតរបស់ខ្លួននៅក្នុងផ្ទះរបស់ខ្លួននៅក្នុងភូមិរបស់ខ្លួនគេមិនផ្ដល់កិត្តិយសដោយសារគេមិនជឿនៅពេលដែលយើងគោរពចាស់ទុំនៅពេលដែលយើងគោរពចាស់ទុំក្នុងក្រុមគ្រួសាររបស់យើងនៅពេលដែលយើងគោរពយើងផ្ដល់កិត្តិយសទៅដល់ឋានៈដឹកនាំអាជ្ញាធរទៅដល់ក្រុមជំនុំនោះនឹងបានប្រយោជន៍មកដល់ជីវិតរបស់យើងវិញអេមែនហើយនៅពេលដែលយើងចេះផ្ដល់ការគោរពមានន័យថាយើងនឹងចាប់ផ្ដើមប្រើជំនឿយើងនឹងចាប់ផ្ដើមមានជំនឿកាន់តែមាំជាងមុនទៅទៀតក្នុងព្រះគម្ពីរបានអនុញ្ញាតនៅកិច្ចការមួយដែលយើងអត់ចាំបាច់ចោះចូលជាមួយសិទ្ធិអំណាចមានកិច្ចការមួយដែលព្រះអង្គបដោយឬព្រះអង្គមិនជំទាស់នៅពេលដែលអ្នកជឿព្រះអង្គមិនចោះចូលមួយសិទ្ធិអំណាចប៉ុន្តែមានមួយករណីគត់គឺនៅពេលដែលគេចាប់ពួកសាវករបស់ព្រះអង្គ
គេចាប់ពួកសាវករបស់ព្រះអង្គឲ្យប្រាប់ថាគុំទៅផ្សាយម្ដងល្អអំពីលោកយេស៊ូវមកពីស្រុកណាសារ៉េតនោះទៀតគុំធ្វើបើសិនជាអ្នកធ្វើយើងនឹងសម្លាប់អ្នកហើយសិស្សទាំងពីររបស់ព្រះអង្គឆ្លើយថាតើគួរឲ្យខ្ញុំខ្លាចលោកដែលអាចសម្លាប់ខ្ញុំបានតែត្រឹមរូបកាយឬគួរឲ្យខ្ញុំគោរពកោតខ្លាចព្រះដែលអាចសម្លាប់បានទាំងរូបកាយហើយទាំងព្រលឹងខ្ញុំទៀតទាំងវិញ្ញាណខ្ញុំទៀតទេខ្ញុំនឹងមិនគោរពចោះចូលនឹងធ្វើតាមពាក្យរបស់លោកឡើយព្រះអង្គផ្ដល់ឱកាសមួយចំនួនទៀតទៅដល់ស្ត្រីសាសអេស៊ីបព្រះអង្គផ្ដល់ពរដល់ស្ត្រីសាសអេស៊ីបមួយចំនួនដែលជាឆ្មបនៅពេលនោះដែលគេអត់សម្លាប់កូនប្រុសរបស់ស្ត្រីសាសហេប្រឺនៅពេលដែលព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកគេថាគុំសម្លាប់ម៉ូសេឲ្យសោះហើយគេកុហកកន្លែងហ្នឹងថាកុហកបាបប៉ុន្តែកន្លែងហ្នឹងកុហកបរិសុទ្ធគាត់មិនធ្វើតាមបញ្ជារបស់ព្រះចៅផារ៉ោនដោយសារគាត់គោរពកោតខ្លាចព្រះជាម្ចាស់ក្នុងព្រះពីបានចែងថាមានប្រពរអស់លោកបងប្អូនអត់ចាំបាច់គោរពចោះចូលសិទ្ធិអំណាចមួយចំនួនក្នុងជីវិតប្រសិនបើអ្នកដែលប្រើប្រាស់សិទ្ធិអំណាចនោះជាមនុស្សដែលរំលោភបំពានជាមនុស្សដែលបង្ខំយើងឲ្យធ្វើអ្វីមួយដែលខុសជាមួយនឹងព្រះជាម្ចាស់ហើយខុសជាមួយនឹងមនុស្សប្រសិនបើបុគ្គលនោះបង្ខំយើងឲ្យប្រព្រឹត្តអំពើបាបដែលយើងដឹងថាអំពើបាបមួយនេះបើខ្ញុំប្រព្រឹត្តណាខ្ញុំខុសទាំងព្រះអង្គហើយក្រុមគ្រួសារខ្ញុំបែកបាក់ទៀតខ្ញុំខុសទាំងជាមួយមនុស្សទៀតខ្ញុំខុសទាំងជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំដែលជាអ្នកស្រឡាញ់ព្រះអង្គខ្ញុំខុសជាមួយនឹងប្រពន្ធខ្ញុំទៀតបើមិនជាគាត់ខ្ញុំធ្វើតាមគាត់ក្នុងព្រះគម្ពីរចែងថាយើងអត់ចាំបាច់គោរពចោះចូលជាមួយសិទ្ធិអំណាចទាំងអស់នោះពីព្រោះច្បាប់របស់ព្រះអង្គដាក់មកដើម្បីឲ្យមនុស្សមានទំនាក់ទំនងល្អជាមួយនឹងព្រះជាម្ចាស់ហើយជាមួយនឹងអ្នកដតីផ្សេងទៀតអ្នកដតីផ្សេងទៀតក៏រួមទាំងក្រុមគ្រួសាររបស់យើងដែរប៉ុន្តែបើអ្នកដែលនៅលើសិទ្ធិអំណាចនោះគាត់ទៅបំពាននាំយើងឲ្យទៅប្រព្រឹត្តខុសប្រឆាំងជាមួយនឹងព្រះហើយបំផ្លាញអ្នកដែលនៅជុំវិញយើងទៀតយើងមានសិទ្ធិមិនចាំបាច់គោរពធ្វើតាមអស់លោកបងប្អូនអរគ្នាតាន់ໄວខ្ញុំនិយាយហ៎ពីព្រោះវានាំផលប៉ះពាល់អវិជ្ជមានជាច្រើនមកកាន់ជីវិតរបស់យើងក្នុងព្រះគម្ពីរបានចែងថាយើងនាំនៅសេចក្តីសៅមងដាក់ចូលនៅក្នុងជីវិតរបស់យើងខ្ញុំក៏យល់ថាមានអស់លោកបងប្អូនមួយចំនួនខ្ញុំបានមើលពលមានច្រើនទាំងនៅក្នុងស្រុកទាំងពលមានក្រៅស្រុកជួនកាលមនុស្សមួយចំនួនមានការប៉ះទង្គិចឬក៏មានផលប៉ះពាល់អវិជ្ជមានពីអ្នកដែលជាសិទ្ធិអំណាចដែលជាឪពុកម្ដាយឬក៏ជាអាណាព្យាបាលគាត់ដោយមានការរំលោភបំពានផ្សេងផ្សេងឬក៏ឪពុកម្ដាយរបស់គាត់ឬក៏អាណាព្យាបាលរបស់គាត់បានបោះបង់គាត់ចោលតាំងពីតូចមកហ្មងអញ្ចឹងនៅពេលដែលគាត់បានចម្រើនវ័យឡើងគាត់ខ្លាចជាមនុស្សម្នាក់ដែលពិបាកចោះចូលមួយសិទ្ធិអំណាចដោយសារអីគាត់រងការប៉ះទង្គិចដោយសារសិទ្ធិអំណាចនឹងពេលជីវិតគាត់នៅក្មេងហើយពិបាកផ្សះផ្សាធ្វើឲ្យគាត់ចាប់ផ្ដើមខ្លាចជាមនុស្សម្នាក់ដែលអត់ចេះចោះចូលជាមួយនឹងអ្នកដតីផ្សេងទៀតជួបទុកលំបាកពីមួយកន្លែងទៅមួយកន្លែងហើយអត់យល់ថាហេតុអីទៅធ្វើការពីមួយកន្លែងអត់ពេញចិត្តអ្នកនោះធ្វើការកន្លែងនោះអត់ពេញចិត្តអ្នកនេះហក់ដូរការងារពីកន្លែងមួយទៅកន្លែងមួយជួបស្ថានភាពផ្សេងផ្សេងទៀតនៅពេលដែលគេចាប់ផ្ដើមសិក្សាពីឫសគល់គាត់មកពីក្រុមគ្រួសារដែលបែកបាក់ពីពេលនៅក្មេង
គាត់ជួបទុក្ខលំបាកមួយចំនួននៅក្នុងជីវិតរបស់គាត់នៅពេលដែលគាត់នៅក្មេងហើយគាត់ពិបាកនិយាយហើយខ្ញុំដឹងថាមានអស់លោកបងប្អូនមួយចំនួនប្រហែលក៏ជួបស្ថានភាពបែបនេះហើយនៅពេលដែលយើងសិក្សាមេរៀនថាត្រូវគោរពឪពុកម្ដាយឬត្រូវគោរពអ្នកដែលមានអំណាចពីលើជីវិតរបស់យើងយើងថាខ្ញុំពិបាកធ្វើដោយសារបទពិសោធន៍អាក្រក់ទាំងអស់នោះក្នុងព្រះគម្ពីរបានចែងថាកុំទុកកុំហឹងរហូតដល់ថ្ងៃលិចឡើយមនុស្សមួយចំនួននិយាយថាខ្ញុំនឹងមិនដូចអ្នកនេះទេពីព្រោះខ្ញុំអត់ចូលចិត្តគាត់អាណាព្យាបាលខ្ញុំម្នាក់នេះខ្ញុំនឹងមិនដូចគាត់ទេប៉ុន្តែផ្ទុយទៅវិញមកជីវិតរបស់គាត់ចម្រើនវ័យឡើងរាល់គ្រប់ទាំងសកម្មភាពរាល់គ្រប់ទាំងពាក្យសម្ដីគាត់និយាយទៅដូចអ្នកនឹងបេះបិទគាត់និយាយថាខ្ញុំនឹងមិនមានអំពើហឹង្សាខ្ញុំនឹងមិនធ្វើចេះពីព្រោះខ្ញុំរងអំពើហឹង្សាគ្រប់គ្រាន់ហើយពេលដែលគាត់ចម្រើនវ័យឡើងអ្នកដែលគាត់ចេះកំហឹងនៅអំពើហឹង្សានេះគឺទៅកាន់ប្រពន្ធគាត់ទៅកាន់កូនកូនរបស់គាត់ដោយសារស្នាមដំបៅចាស់ខ្ញុំសូមឲ្យលោកបងប្អូនបានបិទភ្នែកចុះសូមឲ្យមុខចុះឲ្យបិទភ្នែកប្រសិនបើមានអស់លោកបងប្អូនណាម្នាក់ដែលនៅពេលដែលខ្ញុំចែកចាយមេរៀននេះហើយយើងថាខ្ញុំពីតូចខ្ញុំគោរពប្រណិប័តឪពុកម្ដាយខ្ញុំប៉ុន្តែពេលដែលខ្ញុំធំទៅខ្ញុំហាក់ដូចជាដាច់ទំនាក់ទំនងមួយគាត់ខ្ញុំហាក់ដូចជាអត់បានផ្ដល់កិត្តិយសដល់គាត់ខ្ញុំប្រហែលខ្ញុំហាក់ដូចជារស់នៅអាត្មានិយមបន្តិចសម្រាប់តែខ្លួនឯងខ្ញុំអត់ដែលផ្ញើលុយជួយគាត់ពេលដែលគាត់ជួបទុក្ខលំបាកពេលដែលគាត់ឈឺខ្ញុំក៏អត់បានញែកពេលដើម្បីទៅសួរសុខទុក្ខពួកគាត់ខណៈពេលដែលព្រះបន្ទូលរបស់ព្រះអង្គបានចែងថាឲ្យយើងធ្វើឲ្យគាត់សប្បាយចិត្តឲ្យយើងជួយគាត់នៅពេលដែលគាត់ជរាហើយយើងបាត់បង់ឱកាសហើយយើងចាប់ផ្ដើមមានវិបតិសេរីមួយនៅក្នុងចិត្តរបស់យើងថាហេតុអីបានខ្ញុំអត់អាចធ្វើកិច្ចការនេះខ្ញុំចង់សូមឲ្យលោកបងប្អូនបាននិយាយទៅកាន់ព្រះអង្គឥឡូវនេះនិយាយទៅកាន់ព្រះអង្គឥឡូវនេះព្រះអង្គសូមជួយកូនសូមជួយកូនឲ្យធ្វើជាកូនដែលល្អទៅកាន់ឪពុកម្ដាយរបស់កូនព្រះអង្គសូមប្រទានពរដល់ផ្នែកហិរញ្ញវត្ថុរបស់កូនដើម្បីឲ្យកូនអាចคลายទៅជាប្រពរផ្នែកហិរញ្ញវត្ថុទៅដល់ចាស់ទុំនៅក្នុងក្រុមគ្រួសាររបស់កូនដើម្បីជួយគាត់នៅពេលដែលគាត់ជរាជួយគាត់នៅពេលដែលគាត់អត់អាចធ្វើកិច្ចការណាមួយបានបើជាអស់លោកបងប្អូនមួយចំនួនបើជាធ្លាប់កំហុសធ្លាប់ស្ដីឲ្យធ្លាប់និយាយពាក្យណាមួយដែលមិនសមរម្យទៅកាន់ឪពុកម្ដាយរបស់យើងឬក៏យាយឬក៏តារបស់យើងខ្ញុំសូមអស់លោកបងប្អូនបាននិយាយទៅកាន់ព្រះអង្គឥឡូវនេះសូមភាពក្លាហានពីព្រះអង្គដើម្បីយើងអាចនិយាយសុំទោសទៅកាន់គាត់ដើម្បីឲ្យដួងចិត្តរបស់យើងបានជាសះស្បើយពេលដែលដួងចិត្តយើងជាសះស្បើយយើងរស់នៅដោយមានសេរីភាពពេលដែលយើងរស់នៅដោយសេរីភាពយើងអាចរស់នៅដោយគោរពនឹងផ្ដល់កិត្តិយសដល់ពួកគាត់បានយើងនៅរស់នៅដោយជំនឿដើម្បីឲ្យយើងអាចបន្តទៅមុខនៅអ្វីដែលព្រះរៀបចំសម្រាប់យើងនៅថ្ងៃអនាគតនៅក្នុងដែនដីដែលព្រះជាអម្ចាស់ជាព្រះរបស់អ្នករាល់គ្នារៀបចំទុកសម្រាប់អ្នកទាំងអស់គ្នាអស់លោកបងប្អូនព្រះអង្គមានដែនដីថ្មីសម្រាប់អស់លោកបងប្អូននៅថ្ងៃអនាគតព្រះអង្គចង់ឲ្យអស់លោកបងប្អូនបានមានសេរីភាពព្រះអង្គចង់ឲ្យលោកបងប្អូនរស់នៅប្រកបដោយប្រពោរបស់ព្រះអង្គបានកិច្ចការមួយនេះយើងត្រូវដោះស្រាយនៅក្នុងជីវិតរបស់យើងបើជាអស់លោកបងប្អូនមួយចំនួនរងការឈឺចាប់ពីអាណាព្យាបាលឬក៏អ្នកដែលមានសិទ្ធិអំណាចនៅលើជីវិតរបស់យើងណាមួយ
នៅក្នុងជីវិតរបស់យើងហើយនាំឲ្យយើងពិបាកផ្ដាល់កិត្តិយសទៅដល់សិទ្ធិអំណាចដតីផ្សេងទៀតដោយសារយើងមានបាត់ពិសោធន៍អក្រក់ចូលជ្រើសរើសអត់ទោសឲ្យគាត់ចូលជ្រើសរើសអត់ទោសឲ្យគាត់និយាយប្រាប់ព្រះអង្គឥឡូវនេះអធិដ្ឋានឥឡូវនេះកុំខ្វល់អ្នកដែលនៅក្បែរយើងប៉ុន្តែល្ងាចនេះខ្ញុំដឹងថាជាល្ងាចដែលព្រះអង្គគាត់ប្រហារតីធ្វើការអស្ចារ្យនៅក្នុងជីវិតអស់លោកបងប្អូនព្រះអង្គគាត់ប្រហារតីបំបែករនាំងមួយចំនួននៅក្នុងជីវិតអស់លោកបងប្អូនដើម្បីអស់លោកបងប្អូនខ្លះជាមនុស្សដែលរស់នៅដោយគាត់ប្រហារតីព្រះអង្គបើជាអស់លោកបងប្អូនមួយចំនួនមានការឈឺចាប់យើងចម្រើនវ័យឡើងកំព្រាយើងអត់ទាំងស្គាល់មុខឪពុកម្ដាយយើងផងយើងប្រហែលជាគ្រាន់តែឮគេថាគាត់យកយើងមកដាក់នៅមណ្ឌលកុមារកំព្រានឹងឬយើងគ្រាន់តែឮគេថាគាត់យកយើងមកផ្ញើជាមួយបងប្អូននេះបងប្អូននោះជាមួយអ្នកនេះអ្នកនោះឲ្យគេចិញ្ចឹមហើយយើងមានចិត្តមួយថាហេតុអីបានជាការនឹងកាត់ឡើងចំពោះខ្ញុំអធិដ្ឋានទៅកាន់ព្រះអង្គឲ្យព្រះអង្គជួយយើងដើម្បីយើងអាចអត់ទោសឲ្យគាត់បានទំនុកតម្កើងជំពូក27ខ10ទោះបីឪពុកម្ដាយរបស់ទូបង្គំរបស់បងទូបង្គំចោលក៏ដោយក៏ព្រះអង្គម្ចាស់នៅតែទទួលទូបង្គំជានិច្ចព្រះអង្គគាត់ប្រហារតីអស់លោកបងប្អូនទាំងអស់គ្នាដឹងថាព្រះអង្គគង់នៅជាមួយអស់លោកបងប្អូនហើយព្រះអង្គគាត់ប្រហារតីឲ្យអស់លោកបងប្អូនចូលទៅកាន់ដែនដីថ្មីដែនដីដែលនៅខាងមុខដែនដីដែលព្រះអង្គនឹងដាក់អស់លោកបងប្អូនចូលទៅកាន់ជាដែនដីដែលសម្បូរសប្បាយសូមនិយាយទៅកាន់ព្រះអង្គឥឡូវនេះអនុញ្ញាតឲ្យព្រះអង្គធ្វើការក្នុងជីវិតរបស់យើងបិតានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនរបស់ទូបង្គំម្នាក់ម្នាក់នៅទីនេះព្រះម្ចាស់និងអស់លោកបងប្អូនដែលកំពុងទៅទស្សនាអនឡាញផងដែរព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះម្ចាស់ជួយយើងព្រះម្ចាស់ហើយឲ្យយើងបានចេះគោរពចោះចូលជាមួយសិទ្ធិអំណាចដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងព្រះម្ចាស់ជួយយើងព្រះម្ចាស់ហើយឲ្យយើងគោរពឪពុកម្ដាយរបស់យើងព្រះម្ចាស់ហើយចាស់ទុំនៅក្នុងក្រុមគ្រួសាររបស់យើងព្រះម្ចាស់ព្រះអង្គឲ្យសូមផ្ដល់កម្លាំងចិត្តនិងផ្ដល់នូវព្រះពរគ្រប់បែបយ៉ាងដែលទូបង្គំម្នាក់ម្នាក់ត្រូវការដើម្បីឲ្យយើងអាចសងគុណពួកលោកបានព្រះម្ចាស់ដោយសារពួកលោកបានជាយើងមានវត្តមាននៅលើផែនដីនេះព្រះម្ចាស់ហើយដោយសារពួកគាត់ដែលខំប្រឹងព្រះម្ចាស់លះបង់កម្លាំងកាយកម្លាំងចិត្តញើសឈាមគ្រប់បែបយ៉ាងដើម្បីចិញ្ចឹមមើលថែរក្សាយើងព្រះម្ចាស់យើងចង់សងគុណពួកលោកដោយល្អប្របីស្របតាមព្រះបន្ទូលរបស់ព្រះអង្គព្រះម្ចាស់ហើយគុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយគុណប្រកាសថាយើងមានប្រពរដែលមកពីព្រះអង្គដើម្បីធ្វើកិច្ចការនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាដូច្នេះច្បាប់ទី5ដែលយើងមានគឺចូលគោរពមេដាបិតារបស់អ្នកដូចព្រះអម្ចាស់ជាព្រះនៃអ្នកបានបង្គាប់អ្នកដើម្បីឲ្យអ្នកមានអាយុយឺនយូរនិងមានសុភមង្គលនៅលើដីដែលព្រះអម្ចាស់ជាព្រះនៃអ្នកប្រទានដល់អ្នកសូមប្រាប់អ្នកជិតខាងរបស់យើងថាអេមែន
ប្រសិនបើអស់លោកបងប្អូនត្រូវការការអធិដ្ឋានណាមួយអស់លោកបងប្អូនអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះដែលចេះអធិដ្ឋានដែលចេះជួយដឹកនាំអស់លោកបងប្អូនអធិដ្ឋានក្នុងការថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គប្រសិនបើយើងអត់ដែលថ្វាយជីវិតរបស់យើងទៅកាន់ព្រះអង្គសោះឬក៏បងប្អូនមានសំណូមពរអធិដ្ឋានណាក៏ដោយអ្នកដឹកនាំយើងនៅទីនេះចង់ស្គាល់អស់លោកបងប្អូនចង់ដឹងពីសុខទុក្ខអស់លោកបងប្អូនដើម្បីចូលរួមអធិដ្ឋានជាមួយអស់លោកបងប្អូនបើសិនបើអស់លោកបងប្អូនកំពុងទស្សនាហើយត្រូវការការអធិដ្ឋានសូមសរសេរសំណូមពរអធិដ្ឋានរបស់អស់លោកបងប្អូននៅលើ comment នៅខាងក្រោមហើយយើងនឹងមានក្រុមអធិដ្ឋានដែលនឹងអធិដ្ឋានទៅកាន់សំណូមពររបស់អស់លោកបងប្អូនសូមជួបគ្នាសប្តាហ៍ក្រោយសូមព្រះអង្គប្រទានពរ